អាវុធហានដូចទីនេះភ្នំពេញចុះបង្ក្រាបជាក់ស្ដែងទីតាំងលេខ3ភ្នំចូលមួនពីទីតាំងបន្តបន្តសិប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook ទាំង8នាក់មានឈ្មោះ1មួយចៃឌីណាភេទប្រុសអាយុ42ឆ្នាំ2ឈ្មោះសេងឆូវីភេទប្រុសអាយុ33ឆ្នាំ3ឈ្មោះជូប៊ុនថនភេទប្រុសអាយុ25ឆ្នាំ6ឈ្មោះផុនប៊ុនលីភេទប្រុសអាយុ33ឆ្នាំ6ឈ្មោះផុនប៊ុនលីភេទប្រុសអាយុ33ឆ្នាំ8ឈ្មោះវៀងយ៉ាងតាំងភេទប្រុសអាយុ41ឆ្នាំ ឈ្មោះហ្វាងហ្វឹងជីវភេទប្រុសអាយុ43ឆ្នាំការចុះបង្ក្រាបជាក់ស្ដែងទីតាំងជុលមួននៅចំណុចខាងលើនេះសមត្ថកិច្ចអាវុធហត្ថចាប់យកវត្ថុតាងមួនជុលចំនួន8ក្បាលក្នុងនោះងាប់6ក្បាលនិងវត្ថុតាងមួយចំនួនទៀតផងដែរជនសង្ស័យទាំង8នាក់បានសារភាពឲ្យដឹងដូចគ្នាពួកខ្លួនពិតជាបានលេងល្បែងភ្នាល់ជុលមួនខុសច្បាប់ពិតប្រាកដមែន សិប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ